អ្នកប្រកែប៉ុណ្ណាអ្នកឆ្លាតក៏ប៉ុណ្ណាឲ្យតែអ្នកមិនចេះបត់នៅក្នុង dictionary របស់អ្នកខ្លាំងគ្មានឈ្មោះអ្នកទេកុំឆ្ងល់ពេកខ្លាំងប៉ុណ្ណាប្រកែប៉ុណ្ណានៅក្នុង dictionary ឲ្យតែអ្នកមិនចេះបត់ទៅឆែកឈ្មោះអ្នកអត់មានឡើយចាំទុកខ្លាំងក៏ដោយឆ្លាតក៏ដោយថែមនឹងចេះបត់មនុស្សដែលស្គាល់កលៈទេសៈទើបឆ្លាតពិតប្រាកដមានពេលខ្លះរក្សាប្រៃភ្នំឲ្យគង់កុំខ្លាចខ្វះអត់ដុតបើរៀនមិនទាន់ចេះទ្រាំឲ្យគេជេរពេលចេះបាយបាយឡើងវាខែក៏អត់ធ្វើដែរពីរួយក៏កន្លែងមួយទៀតបានហើយតែកុំនិយាយអាក្រក់ពីកន្លែងនេះសោះបើចង់ធ្វើមនុស្សមានកំណើតអត់ណាស់គេទុកពេលលុតដំអ្នកបានហើយកុំធ្វើជាក្រពើវង្វេងបឹងល្អឬក៏មិនល្អឧបមាដៃអត់ណាស់ក៏បង្កើតយើងទៅបីប្រមឹកមិនប្រមឹកអត់ខ្វល់អូខេខ្វល់នឹងខ្លួនយើងបើអ្នកអាចជួយដល់ឧបមាដៃដល់ប្រមឹកទៀតបានដឹងតែខ្លួនមហិមាប៉ុណ្ណាអូខេខ្ញុំស្អប់បំផុតបើបុគ្គលិកចេញមកនិយាយដើមពីក្រុមហ៊ុនមុនខ្ញុំស្អប់មកមេមុនចេះចេះបុគ្គលិកហ្នឹងខ្ញុំអត់សូវយកទេភាគច្រើនមកសឹង 100% មកអ្នកនិយាយអាក្រក់ពីគេបានគង់ទៅដល់វិញខ្ញុំឯងកុំភ័យទេគុំត្រូវការគេលើកទឹកចិត្តលើកមិនលើករឿងរបស់គេតែយើងរឿងរបស់យើងធ្វើមនុស្សសុខចិត្តឲ្យគេច្រណែនគុំសំដែងឲ្យគេអាណិតឬក៏គុំចង់ឲ្យគេអាណិតបើគេច្រណែនអ្នកជោគជ័យហ่ะអូខេអូស្អាតបោះហើយអូធ្វើម៉េចបានស្អាតចឹងដឹកលុយអត់ស្អាតបាត់ហើយអត់និយាយចឹងអត់ស្អាតហ្មងបើស្អាតតែទៅស្អាតគេចុះអូអាគាត់ជិះ5.7បើអ្នកឯងជិះ100ក៏អត់ដែរនិយាយចឹងណាជិះស្អីអា5.7ណ៎ឃើញទេតែនិយាយប៉ុបដឹកលុយអត់ជាងគេហ្មងចឹងក៏មិននិយាយមកគេលើកទឹកចិត្តទេមកដល់ប៉ុណ្ណេះហើយអូខេបើរាប់ណាបើអ្នកនៅតែចាំគេលើកទឹកចិត្តអ្នកនៅតែជ្រាយចាំទុកតែប៉ុណ្្នឹងមនុស្សខ្លាំងគេមិនដែរមានគេលើកទឹកចិត្តទេមនុស្សខ្លាំងគេត្រូវ